នេះដូចមានប្រភេទស្អីមួយចាក់ធ្លុះថ្មបាទយើងហៅថាប្រភេទវោឬក៏ប្រភេទ fossil អីមួយយ៉ាងបាទនេះចាក់ធ្លេថ្មមកឃើញមកគូបាទបើយកចំណុចមកមួយនេះមួយនេះបាទធ្វើត្បូងជាតិបាន2បាទជាមួយកាយ៉ៅផ្សេងផ្សេងគ្នាធ្វើត្បូងជាតិបាន2ល្មមបាទមកសាច់ខាងនេះវាអត់មានកាយ៉ៅអីទេប៉ុន្តែគ្រាន់តែថានេះប្រហោងខួចពីនេះទៅយកដេញពីហ្នឹងទៅធ្លេមកខាងនេះបាទនេះកន្លែងនៅធ្លាដែលចោះរុនពីនេះទៅនេះបាទហើយជីវោចាក់ធ្លុះបាទមើលខាងនេះទៅហើយមកធ្លុះមកខាងនេះបាទលៀនចេញមកខាងនេះនឹងបើយើងកាត់អឺនេះយើងកាត់ត្រង់កាត់ត្រង់ពីនេះទៅត្មងទៅកន្លែងហ្នឹងមិញនេះពីនេះទៅត្មងកាត់ពីនេះទៅកាត់ឲ្យស៊ីខ្សែមួយនេះយកអាចចូលចេញរុននេះហើយជីវោបាទវោចាក់ធ្លុះនេះ2ជាមួយយើងមើលខាងនេះឃើញប៉ុន្មានឃើញខាងនេះមួយរួមមើលមួយទៀតក៏លោមានរុនមួយទៀតអត់មានណាបាទ